្លាក្បាលវ៉ៃអូពេលញ៉ាយគេដំបូងនិយាយពាក្យអីគេយប់ចឹងអត់និយាយទូរស័ព្ទមួយសងសាអេអានេះនិយាយទូរស័ព្ទមួយសងសាអេអានេះអានេះអានេះអឺពេលនៅសាលាមាន nickname អ្វីនៅសាលាមិញហួតតដែរបងតដែរបាទអូភ្លេចសួរមុននឹងថារត់សួរដែរមិញហួតមានបងប្អូនម៉ាននេះខ្ញុំបងប្អូន5នាក់បង5នាក់បាទផងស្អីម៉ានខ្ញុំស្រីបើអត់4ស្រីបើអូអូបងប្អូន5នាក់ខ្ញុំ4ស្រី1ជាស្រីបើហ៎បងប្អូន5នាក់ខ្ញុំបងគេហើយមានស្រីបើ1បាទហើយបងប្អូនផ្សេងទៀតមួយឆ្នាំមួយឆ្នាំមួយខ្ញុំ25អញ្ចឹងគាត់24 23ខ្ញុំមិនដាទាំងអស់មែនបានមកពេលញ៉ាយគេដំបងនិយាយពាក្យអីគេយប់អញ្ចឹងអត់និយាយទូរស័ព្ទមួយសងសាអេអានេះនិយាយទូរស័ព្ទមួយសងសាអេអានេះអានេះអានេះអឺអាយវិញទៀតអូយផផស្អប់ច្រឡំឆាតមួយខ្ញុំចង់ឲ្យខ្លាយសងសាប្រចាំអីហ៎លេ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 មិនចាំទៅយកអើមិនចាំអីយ៉ាមកដើម្បីចង់ដឹងថាគេនេះមានសង្សារបើគេមានសង្សារគេប្រកាសឆ្លើយថាអត់មានសង្សារប្រចាំហ៎តែអត់មានសង្សារណាមកខឹងអីហ៎បើគេនៅ single ហ្នឹងបីចំណុចដែលគេមិនដឹងពីមេងហួតអត់ចេះចិនអត់ចេះចិនណាអត់ខ្ញុំចេះចិនគាត់ខ្ញុំចេះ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 ខ្ញុំខ្ញុំចេះបីភាសាបងអីគេខ្លះចិនអង់គ្លេសម៉ែចេះ4តែថៃថៃនឹងចេះតិចតិចទេបងថៃខ្មែរចិនហើយនឹងអង់គ្លេសចាំភាសាស្នេហ៍ភាសាស្នេហ៍អត់មានអារម្មណ៍ម៉េចអត់តែមានអារម្មណ៍ថាសូននេះរត់ចូលម៉េចមិនងួនចាំនៅសាប់ពីចំណុចទៀតដែរគេចេះ4ភាសាមិញហ្នឹងអូចេះ4ភាសាពីចំណុចទៀតខ្ញុំមិនដឹងអីទៀតហ្នឹងអូបងដឹងចុះគេដឹងថាហួតលក់អនឡាញអីអត់អ្នកអ្នកអ្នកដឹងតែបងដឹងណាខ្ញុំមិនដឹងចឹងអត់ដៃឃើញ লাই គេអីហ៎អត់ខ្ញុំខ្ញុំខ្ញុំលក់ខ្ញុំលក់ផេកដល់មានចំណុចមួយទៀតមើលដឹងណាយេអូខេបងអូខេមកទៅដូចកូនកាត់អត់ទេមែនតាហួតដូចកាត់ចិនកាត់ចិនសេសេបាសេបាទេទេលេអត់អីមកទេអឺមិញហួតចិត្តមនុស្សបែបណាខ្ញុំជួយចិត្តមនុស្សអឺនិយាយយល់គ្នាហើយអឺមានហេតុផលអូបាទហើយអឺស្មោះត្រង់នឹងគ្នាអាយ៉ាត្រូវ3ចំណុចហ្នឹងគឺត្រូវលើខ្ញុំទាំងអស់អាយ៉ាអូខេអរគុណ3ចំណុចមិញហ្នឹងគឺជាផ្ដោតទៅលើស្នេហាឬមួយក៏មិត្តភាពមិត្តភក្តិទាំងមិត្តភាពទាំងស្នេហាបងបាទខេខេខេកំងនឹងលុយ100,000ដុល្លារយកមួយណា100,000ដុល្លារអូយ100,000ដុល្លារអូយចាយដល់អីចិត្តអីសោះលេងត្មងហ្នឹងយល់មិញខ្ញុំយល់យល់ហើយចាំមកនិយាយមួយយើងតាមក្រោយក៏បានដែរណាហ្នឹងហើយពេលនៅក្មេងៗហ្នឹងម៉ាក់ចិត្តចិត្តជេរថាម៉េចម៉ាក់ខ្ញុំអត់ដែរជេរហងបាទគាត់អត់ដែរជេរអត់ដែរព្រោះពីអខ្រក់ខ្រក់ដែរខ្ញុំហ្នឹងអត់ដូចម៉ាក់ផែនគេគឺម៉ាក់ខ្ញុំជេរជេរថាម៉េចអាចច្បាប់មិនច្បាប់ពីទឹកមាត់ធំតែត្រង់កាត់មាត់ពេលនៅក្មេងចង់បានអ្វីពីម៉ាក់ហើយធ្វើដូចម្ដេចហើយឥឡូវនេះសូមឲ្យធ្វើកាយវិការកាលទៅខ្ញុំអត់នៅមួយប៉ាម៉ាក់ឯងខ្ញុំនៅមួយយាយយាយបាទយាយខាងណាដែរយាយខាងប៉ាស្រឡាញ់មនុស្សស្រីបែបណាអាយ៉ាទី1រាងស្អាតដែរបងនេះស្អាតដែរតែអាចដៃពណ៌ខៀវឈូសឈូតហើយកំពស់មិនបាច់ចាំបាច់ខ្ពស់ពេកក៏បានដែរចូលហើយរ៉ាត់ដូចបីចូលឯហ្នឹងចូលកន្លែងខ្លួនអត់តែនិយាយទៅយល់គ្នាអាយុអាយុមកអាយុជាទូលអាយុអូរ៉ាត់ទៅគាត់ឯងយប់ហ្នឹងផ្ញើសារទៅទៅហ៊ានឲ្យអូនទៅហើយអាយុប្អូនឬមួយក៏បងអឺខ្ញុំអត់ដែរគិតពីអាយុផងបងអូស្លាញ់ស្លាញ់ឯង
អូត្រូវម៉ាច់ Give me the dollar man za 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 ឈឺកអូខេឥឡូវសុំឲ្យវិញហួតមាន pick up line មួយញ៉ែ pancake ហាគោដៅគេរ៉ាត់ញ៉ែអូញ៉ែរ៉ាត់អឺញ៉ែរ៉ាត់ចង់ឃើញញ៉ែរ៉ាត់ពួកអីរ៉ាត់ចង់ឃើញរ៉ាត់អៀនតាពួករ៉ាត់ដឹកនាំខ្លួនឯងតាំងពីដើរតួម៉ែស្រឡាញ់កូនវិញអូនណាអឺអូនឯងមើលលើនោះមើលពួកអីនេះពួកអីអូនខ្មៅខ្មៅតែបងអត់មានឃើញពណ៌ខ្មៅផងឃើញពណ៌កាឈូកស្គើតអូនចង់ទៅវិញកណាំតុបចង់ទៅវិញហាមតុបខ្ញុំណាគេក៏ដើរកុំតុបខ្ញុំធ្វើឲ្យមើលម៉ែអត់តុបគ្នាស្ដៅមែនម៉ែអូយស្ដៅរបស់ខ្ញុំហ្មងអូខេតាសំណួរទី10ចុងក្រោយនៅផ្ទះម្ដាយទីតៃនៅព្រៃម្ដាយនៅផ្ទះគេហៅអ្វីម៉ែនៅផ្ទះហ្នឹងឯងម៉ែនៅផ្ទះហ្នឹងនៅព្រៃអូគេហៅគេមិញហួតហ្នឹងឯងមិញហួតហ្នឹងឯងផ្ទះម៉ែហ្នឹងនៅក្នុងព្រៃហ្នឹងណាសុំចម្លើយឆ្លើយអស់ហើយអូអូខេអរគុណច្រើនបងប្អូនទាំងគ្នាអញ្ចឹងឥឡូវកិច្ចសម្ភារក៏ដូចជា10សំណួរពី Let's Chat Dot Chat ក៏បានឈានចូលមកដល់ទីបញ្ចប់យើងឈានចូលដល់វគ្គ Let's Game ដេដៃមួយអូខេឥឡូវនេះយើងឈានចូលដល់វគ្គ Let's Game Game របស់យើងគឺមានឈ្មោះថាអ្នកណាល្ហះអ្នកណារួចខ្លួនអូខេអញ្ចឹងបញ្ចូលលក្ខណ្ឌិកាមានន័យថាយើងត្រូវចាក់គូគ្នាហើយសមាជិកក្រុមនីមួយៗត្រូវមកប្រកួតអានេះគឺជាចលកដារបស់យើងអាវុធរបស់យើងអញ្ចឹងឧទាហរណ៍ថារ៉ាត់លេង2នាក់អញ្ចឹងមានអ្នកស្រែកថាជង្គង់យើងត្រូវចាប់ជង្គង់ក្បាលស្មាដៃវាយយកអានេះវាយណែគេយកតន់អ្នកហ្នឹងស្នេហ៍វាយតន់អ្នកហ្នឹងតែអូខេវាយវាយក្បាលមែនបងវាយក្បាលអូខេតើអញ្ចឹងយកលក្ខណ្ឌិកាហើយយល់បងប៉ាវអូឡាំពិកចាប់គូបាទទៀតយើង2នាក់មកយើងហ៊ីមតែមួយម៉ាក់ស៊ឺស៊ឺបាយ2 1 good ចាំមកអាយ៉ាក្បាលតាជាក្បាលតាជា clear ក្បាលបាយអូយអូយយើងចាយ៉ាងម៉េចអត់ទេម៉ែស្រែកវិញមិនស្ដាប់ចោលចូលវិញស្នអត់កាអត់ទេមកសក់ចាំមកចាំភ្នែកមាត់តាជាស្មាក្បាលគូតគូតមាត់ងួតក្លួងមែនជង្គង់ជង្គង់តាគៀជង្គង់ជង្គង់ជង្គង់បាញ់អីគេបាយផតេអូបាញ់ទៅឯងមើលអារ៉ាណៃមើលបាញ់ឯងវិញតាជង្គង់ស្មាធំសាក់អត់មានក្បាលចំោះតាជាតាជាតាជាមាត់ភ្នែកភ្នែកជង្គង់ជង្គង់គូតគូតស្មាវៃអូចាំបានស្មាឲ្យបានស្មាគ្នាអើយឈឺ